ឬទីនេះទៅដឹកអ៊ុយក្រែនវឡូឌីមៀរសេឡែនស្គីបានផ្លាច់ថារដ្ឋបាលការវិបោរបស់អ៊ុយក្រែននឹងមិនលឿនពីការរំពឹងទៅទីប៉ុន្តែយ៉ាងហោចណាស់វាមិនអាចធ្វើឲ្យកងទ័ពអ៊ុយក្រែនដកថយទីតាំងដែលវាយកបានពីកងទ័ពរុស្ស៊ីប្រមាណ 5 ចំក្រុមនេះទីអ៊ុយក្រែននៅតែពង្រីកទីតាំងរបស់ខ្លួនបានយ៉ាងសន្សឹមសន្សឹមទៅក្រុមសមរ